ចាំ។លោកចាំងវ៉ានីបានអញ្ជើញទៅការពីឆ្នាំ 2012 ចា។ហើយលោកបានជាប់ចំណាត់ថ្នាក់លេខ 1 នៅឆ្នាំ 2012 ហើយដូច្នេះសូមអស់លោកស្រីមេត្តាទេសដៃមួយអបអរចំពោះលោកចាំងវ៉ានីចា។